วันเนตส่งวันละภูมิมีนโนไดโลจะจูบานพลังรึง อัลลูสไรอัลเลนจึงโจปอดมีนบุญเจตคือเรื่องสมบอสไรกาแต่ริกุนทาเปะสบายเชิงโจกอลประกาศนาประมาศนึงสมนัดหมายบ่าคือทาทำไมในอัลลูสไรปรีมัดบานคือยาวในเรื่องบันไดสกุล Facebook แต่กัญญาเมียนโซนิตาบานบังฮะรูปเพียบสะอาดสะอาดจิตเจ้าในระบบล้วนโดยบานบังฮายในอารมณ์รุ่มเพิบหนึ่งบูตนาเพียบ ដោយបានសម្រេចក្តីសុបិនរបស់ខ្លួនតាំងពីកុមារដោយបានក្រាបថ្វាយបង្គំគាល់ព្រះមហាក្សត្រនិងសម្ដេចព្រះវររាជជំនឿដាជាតិនិងបានថ្វាយក្រមាពីផ្ទះស្រឡាញ់ចំនួន 2,000ក្រមាថ្វាយទៅដល់ព្រះករុណាធម៌ទៀតផងក៏ប៉ុន្តែអ្វីដែលថ្មីៗនេះគឺត្រូវបានតទួលរងនៅការរិះគន់ពីអ្នកលេងបណ្ដាញសង្គម Facebook បាទជួយការណីនេះគឺកញ្ញាមានសុនិតាបានបកស្រាយយ៉ាងច្បាស់ហើយថាអ្នកដែលចេះតែទើសទាល់នឹងកំពុកែទើសទាល់ពេកបាទកញ្ញាបានដឹងថានាងខ្ញុំមានសុនិតាសូមជម្រាបដល់បងប្អូនទាំងអស់ឲ្យបានជៀបថានាងខ្ញុំបានចូលក្រាបថ្វាយបង្គំគាល់ប្រការណាព្រះមហាក្សត្រនិងសម្ដេចព្រះរាជាមេដាជាតិរួមទាំងប្រតិភូដទៃដោយមានពិធីការនៃព្រះបរមរាជវាំងណែនាំរៀបចំជូនត្រឹមត្រូវ គោរពតាមច្បាប់ក្បួននៃព្រះបរមរាជវាំងការចូលគាល់របស់នាងខ្ញុំនៅប្រតិភូនេះគឺគោរពតាមបែបពិធីការតាមការណែនាំរបស់ពិធីការរបស់ព្រះបរមរាជវាំងករណីខ្ញុំពាក់ស្បែកជើងគឺពុំមានខុសអ្វីទេបើប្រការដែលមិនគួរក៏បីផ្នែកពិធីការនៃព្រះបរមរាជវាំងប្រកាសជាណែនាំហើយបាទសូមបងប្អូនមួយចំនួនដែលរិះគន់និងមិនពេញចិត្តសូមពិចារណាឲ្យបានច្បាស់លាស់ជាមុនសិនមើលឲ្យជាក់ចាំញាក់អញ្ចើមកុំចេះតែនិយាយតាមការគិតឃើញ ដោយមិនមានក្បួនមានច្បាប់ច្បាស់លាស់ពិសេសគឺមិនមែនជាការយល់ឃើញរបស់អ្នកសុទ្ធតែត្រូវទេពីព្រោះអ្នកយល់ឃើញយ៉ាងម៉េចអ្នកគិតថាចំណុចនោះគឺដឹងតែត្រូវការចូលគាល់ព្រះអង្គទាំងស្វេក្នុងព្រះបរមរាជវាំងមិនចេះតែចូលងាយស្រួលទេហើយធ្វើអ្វីមិនមែនចេះតែតាមចិត្តចង់ទេដូច្នេះសូមបងប្អូនទាំងអស់ជ្រាបឲ្យបានច្បាស់ បាទអរលោកលោកស្រីគឺជាការឆ្លើយតបចំពោះមហាជនដែលរិះគន់កញ្ញាមានសុនិតារឿងពាក់ស្បែកជើងចូលគាល់ព្រះមហាក្សត្រយើងមិនបានការបង្ហើបបញ្ជាក់ពីមន្ត្រីពិធីការនៅក្នុងព្រះបរមរាជវាំងថាតើករណីឬក៏រូបភាពបែបនេះពិតជាខុសមិនផ្ដល់នូវការឲ្យតម្លៃឬក៏រូប ដល់ព្រះមហាក្សត្រជាទីសក្ការៈឬយ៉ាងណានោះទេខណៈដែលមានសុនិតាគឺពិតជាមិនបានដោះស្បែកជើងនៅពេលក្រាបថ្វាយបង្គំព្រះមហាក្សត្រព្រះករណានិងសម្ដេចព្រះវររាជជាមេដានោះមែនតាមរយៈរូបភាពដែលធានអំតទទួលបានក៏ឃើញដូច្នេះដែរគឺមានសុជាតាលិតជង្គង់ថ្វាយបង្គំដោយពាក់ស្បែកជើងកែងចោលពណ៌ខ្មៅនៅទូផងបាទ នេះគឺជាការយល់ឃើញរបស់មហាជនក៏ប៉ុន្តែយើងមិនដឹងថាតើជាពិធីការការចូលគាល់របស់នរណាក៏ដោយទាំងមន្ត្រីអិសរជនជាន់ខ្ពស់នៃរដ្ឋាភិបាលទាំងប្រជាពលរដ្ឋសាមញ្ញដែលចូលគាល់ព្រះមហាក្សត្រថាតើគួរតែដោះស្បែកជើងលិទ្ធជង្គង់ថ្វាយបង្គំដោយរបៀបណាគឺធានអំមិនមានការបញ្ជាក់ណាមួយទេបាទសូមឲ្យអរលោកលោកស្រីប្រិមិត្តគឺថាឆ្វេងយល់ដល់ខ្លួនឯងគិត ដោយខ្លួនឯងថាជារឿងសមឬមិនសមសម្រាប់ចំណុចនេះថាធីវីយល់ថាបែបណាដែរចាតេតងទៅនឹងទាំងអស់នេះគឺភាគច្រើនមិនតែកញ្ញាមានសន្និដ្ឋានទេគឺមួយចំនួនដែលលោកបានចូលគាល់ក៏មានការប្រតិកម្មការរិះគន់ពីប្រជាពលរដ្ឋដែរចាហើយប៉ុណ្ណឹងយើងគាត់តែឃើញការបកស្រាយវាគាត់តែម្ខាងប៉ុន្តែដោយឡែក យើងមិនទាន់បានមានការបកស្រាយជាគោលជារួមពីសំណាក់មន្ត្រីព្រះបរមរាជវាំងដែលលោកគួរតែបកស្រាយឲ្យបានច្បាស់លាស់ទាក់ទងនឹងការទាំងអស់នេះដើម្បីកុំឲ្យថាអិសរជនយើងមួយចំនួនដូចជាអ្នកដែលគាត់មានឱកាសដើម្បីចូលទស្សនាក៏ដូចជាចូលក្រាតថ្វាយបង្គំព្រះមហាក្សត្រយើងកុំឲ្យគាត់រងនឹងការរិះគន់ក្នុង ការទាំងអស់នឹងថែទៀតព្រោះជាការបង្ហាញជាការដែលជំនាញពីច្បាប់ទម្លាប់នៅក្នុងវេននោះមកដើម្បីឲ្យមហាជនក៏ដូចជាប្រជាពលរដ្ឋលោកបានដឹងច្បាស់ទាំងអស់គ្នាអំពីបញ្ហាទាំងនេះបាទចំណុចនេះសុធាវីខ្ញុំគ្រប់តរយើងគួរតែមានការប្រកាសផ្សាយឬក៏ផលិតជាខ្សែវីដេអូណែនាំអំពីបែបបទនិងរបៀបពិធីការសម្រាប់មន្ត្រីអិសរជនចូលពូឬក៏បុគ្គលិក
ក្រុមហ៊ុនវិស័យឯកជនលក្ខណៈឬក៏ប្រើរួមតែម្ដងជារបៀបបែបបត់ណានៅក្នុងការដែលយើងចូលទៅគាល់ព្រះមហាក្សត្រថាតើគួរតែស្លៀកពាក់របៀបណាបាទហើយស្បែកជើងនឹងគួរតែដោះទុកនៅច្រកណាកន្លែងណាមុននឹងចូលទៅគៀកចិត្តព្រះមហាក្សត្របាទនេះគឺជាបែបផែនដែលគេហៅថា savoir vivre បាទរបៀបនៃការរស់នៅសិលធម៌នៃការរស់នៅថាតើរបៀបរបបនេះយើងគួរតែធ្វើបែបណាហើយដូច្នេះទេគឺថាសូមអំពាវនាវក៏ដូចជាសំណូមពរដល់មន្ត្រីពិធីការនៃព្រះបរមរាជវាំងគួរតែមានឯកសាររបស់ពុំផ្សាយចេញមកឬក៏ផលិតជាខ្សែវីដេអូអប់រំខ្លីៗដើម្បីឲ្យប្រជាពលរដ្ឋឬក៏មន្ត្រីរាជការរបស់យើងយល់ទូទាំងប្រទេសតែម្ដងថាបែបបត់និងរបៀបរបបនៃការចូលគាល់ព្រះមហាក្សត្រគួរតែធ្វើរបៀបណាបាទ